ទស្សនកិច្ចជនជាទីមេត្រីនៅថ្ងៃច័ន្ទសប្តាហ៍នេះរដ្ឋមន្ត្រីអប់រំអូស្ត្រាលីបានឲ្យដឹងថាអូស្ត្រាលីត្រៀមទទួលការវិលត្រឡប់នៃនិស្សិតចិនរាប់ម៉ឺននាក់បន្ទាប់ពីទំនាក់ទំនងទ្វេភាគីចាប់ផ្ដើមល្អប្រសើរឡើងវិញនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នាថ្ងៃទី30ខែមករាឆ្នាំ2023រដ្ឋមន្ត្រីអប់រំអូស្ត្រាលីបាននិយាយនៅថ្ងៃច័ន្ទសប្តាហ៍នេះថាប្រទេសអូស្ត្រាលីកំពុងត្រៀមលក្ខណៈសម្រាប់ការត្រឡប់មកវិញរបស់និស្សិតចិនរាប់ម៉ឺននាក់បន្ទាប់ពីក្រសួងអប់រំរបស់ប្រទេសចិនបានព្រមានដល់និស្សិតខ្លួនដែលទទួលការសិក្សានៅក្រៅប្រទេសថាការរៀនតាមអនឡាញនឹងលែងត្រូវទទួលស្គាល់តទៀតហើយនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃច័ន្ទទី30ខែមករាឆ្នាំ2023វិស័យអប់រំរបស់ប្រទេសអូស្ត្រាលីដែលបង្កើតចំណូលបានខ្ទង់$39,000អូស្ត្រាលីឬស្មើនឹង$27,660,000នៅមុនវិបត្តិជំងឺ COVID-19 គឺមានចំណងតាក់ទងយ៉ាងរឹងមាំជាមួយប្រទេសចិនដោយនិស្សិតចិនជាមធ្យមប្រហែលជា 150,000 នាក់បានចុះឈ្មោះសិក្សានៅតាមសាកលវិទ្យាល័យរបស់អូស្ត្រាលីក្នុងមួយឆ្នាំមួយឆ្នាំបច្ចុប្បន្ននិស្សិតចិនរាប់ម៉ឺននាក់មិនទាន់បានត្រឡប់ទៅអូស្ត្រាលីវិញទេចាប់តាំងតែពីមានការរាតត្បាត COVID-19 ក៏ដូចជាការធ្លាក់ចុះដណ្ដាបនៃទំនាក់ទំនងការទូតដែលបានជំរុញឲ្យនិស្សិតជាច្រើនត្រឡប់ទៅប្រទេសចិនវិញកាលពីថ្ងៃសៅរ៍ចុងសប្តាហ៍កន្លងទៅគឺ3សប្តាហ៍មុនពេលសាកលវិទ្យាល័យអូស្ត្រាលីចាប់ផ្ដើមឆ្នាំសិក្សាថ្មីអញ្ញាធិការអប់រំចិនបានចេញសារព្រមានថាខ្លួននឹងឡើងទទួលស្គាល់បរិញ្ញាបត្រក្រៅប្រទេសដែលទទួលបានតាមរយៈការរៀនបែបអនឡាញទៀតហើយនឹងបានទទួលឲ្យសិស្សចិនទាំងអស់ត្រឡប់ទៅសិក្សានៅតាមសាកលវិទ្យាល័យក្រៅប្រទេសរបស់ពួកគេដោយផ្ទាល់វិញឲ្យបានឆាប់តាមដែលអាចធ្វើទៅបានក៏បញ្ជាក់ថាការវិលទៅរកភាពប្រក្រតីនៃចំណងតងវិស័យអប់រំរវាងអូស្ត្រាលីនិងចិនបានកើតមានឡើងប៉ុន្មានសប្តាហ៍ក្រោយពីទីក្រុងប៉េកាំងបានបន្ធូរបន្ថយបំរាមនាំចូលលើធ្យូងថ្មអូស្ត្រាលីដែលជាសញ្ញាវិជ្ជមានថ្មីចុងក្រោយមួយទៀតខណៈប្រទេសទាំងពីរកំពុងបន្តធ្វើការរួមគ្នាដើម្បីធ្វើឲ្យទំនាក់ទំនងការទូតមានភាពប្រសើរឡើងវិញបន្ទាប់ពីវាបានធ្លាក់ដុនដាបខ្លាំងអស់រយៈពេលប្រហែល3ឆ្នាំ។